ចូលទៅមុខបាយមិនដឹងមកI'm not.
Yeah.
តយំកាយោបតវង្មតិសេសតរាបរពរិន្ទសាករំអេវមេវិតោតិនំបេតានំឧបកម្មតេចតំបសោយថាមនិជោតរសោយថាសម្បេតយោវិវច្ចន្តសម្បរោគោគណាតវន្តរាយោសភិតិគិយុកោអវអភិយវណ្ណោសុខង្ពលំសូមជូនមគ្គផលចំពោះទៅដល់មេត្តាបញ្ញតកា7សន្តានជីតូនជីតារស់នៅដីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលសុខសន្តានកាតសូមសុខសែនសានដល់ឋានផុតទំទេវាកន្ធវាទេវេតយងសាពេលោកម្មយេសតាជីវន្តាហារហេតុកាមនុស